កូរ៉េខាងត្បូងបញ្ចេញកញ្ចប់ជំនួយអាជីវកម្មខ្នាតតូច740,000,000 ដុល្លារជាការឆ្លើយតបនឹងវិបត្តិ COVID-19 សហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យលោកប្រធានាធិបតីមុនជេអ៊ីនបានប្រកាសជាសាធារណៈនៅកញ្ចប់ជំនួយអាជីវកម្មខ្នាតតូចដល់ធំមួយដែលមានតម្លៃ50,000,000 លៀនវ៉ុនស្មើនឹង39,000,000 ដុល្លារអាមេរិកកាលពីថ្ងៃប្រហ័សដើម្បីឆ្លើយតបនឹងវិបត្តិជំងឺ COVID-19 នេះក្នុងពិធីបើកក្រុមប្រឹក្សាសេដ្ឋកិច្ចគ្រាអាសន្នលោកប្រធានាធិបតីបានលើកឡើងថាផែនការហិរញ្ញប្បទានបន្ទាន់ដែលមានគោលបំណងរៀបរៀងក្រុមហ៊ុនខ្នាតតូចនិងមធ្យមម្ចាស់អាជីវកម្មខ្នាតតូចនិងអ្នកធ្វើការដោយខ្លួនឯងពីការខ្វះធននិងបន្ធូរបន្ថយការព្រួយបារម្ភផ្នែកហិរញ្ញវត្ថុរបស់ពួកគេចំពេលមានការភ័យខ្លាចកាន់តែខ្លាំងឡើងពីវិបត្តិសេដ្ឋកិច្ចនិងវិបត្តិឥណទានសកលលោកប្រធានាធិបតីមុនជីអ៊ីនបានឲ្យដឹងថានៅឯការចាប់ផ្ដើមនៃសម័យប្រជុំការិយាល័យប្រធានាធិបតីថាវាជាវិធានការហិរញ្ញវត្ថុបន្ទាន់ពិសេសមួយដែលមានទំហំទឹកប្រាក់50,000,000,000 វ៉ុនសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ